online នេះគឺជាកន្លែងស្រាវជ្រាវមួយនៅលើភពផែនដីរបស់យើងដែលនិសិក្សាអំពីមនុស្សក្រៅភពនៅពេលដែលគេនិយាយអំពីកន្លែងដែលអាកម្ពុងបំផុតនៅលើពិភពលោកគេមិនដែលភ្លេចទេនៅកន្លែងមួយដែលមានឈ្មោះថា Area 51 Nevada គឺជាកន្លែងមួយក្នុងសហរដ្ឋអាមេរិកដែលមានភ្លុយដាវ៉េនដែលភ្លុយនោះនឹងបញ្ចប់នៅក្នុងឆ្លងទ្វារទីតាំងមួយដែលមានឈ្មោះថា Area 51តើមាននឹងអ្វីខ្លះដែលលាក់បាំងនៅពីក្រោយឆ្លងទ្វារនោះឆ្លងក្រោមការឃ្លាំមើលរបស់សហរដ្ឋអាមេរិកជាប់ជំនាញតាមរយៈកាមេរ៉ាសវត្ថិភាពដែលដាក់ជុំវិញនោះ មិនត្រឹមតែកាមេរ៉ាសវត្ត័យប៉ុណ្ណោះទេប៉ុន្តែក៏មានឧបករណ៍ផ្សេងទៀតក៏ដូចជាការយាមការញាំតឹងរឹងនៅជុំវិញលំនៅរបស់ពួកដែរបើសិនជាអ្នកទាំងអស់គ្នាសួរថាតើមានអ្វីនៅពីក្រៅច្រកទ្វារហ្នឹងចម្លើយគឺ Aerie 51ប៉ុន្តែបើអ្នកទាំងអស់គ្នាសួរថាគេប្រាប់ប្រាណលំនៅនេះសម្រាប់ធ្វើអ្វីរដ្ឋាភិបាលអាមេរិកនឹងនិយាយថានេះគឺជាកន្លែង work hard សម្ងាត់សម្រាប់យោធាជាន់ខ្ពស់ដែលកន្លែងនេះនឹងត្រូវបានអនុញ្ញាតសម្រាប់តែអ្នកដែលត្រូវបានជ្រើសរើសតែប៉ុណ្ណោះ ហើយមនុស្សផ្សេងទៀតបានយល់ថា Area 51ហ្នឹងគឺជាកន្លែងដែលត្រូវបានគេសិក្សាអំពីមនុស្សក្រៅភពមនុស្សផ្សេងទៀតបានជឿឡើងមុតមមថាកន្លែងនេះគឺជាកន្លែងស្រាវជ្រាវមួយនៅលើភពផែនដីរបស់យើងដែលនិសិក្សាអំពីមនុស្សក្រៅភពពាក្យច្រចាមអរ៉ាមហ្នឹងគឺអត់ទាន់បានច្បាស់ម្ល៉េះទេហើយអ្នកខ្លះទៀតបានអះអាងថាពួកគេធ្លាប់ឃើញយានរបស់មនុស្សក្រៅភពហោះនៅតំបន់ហ្នឹងផងដែរតើអ្វីទៅគឺជាការពិតនៅពីក្រោយ Area 51នេះដែលធ្វើឲ្យមនុស្សជាច្រើននាំគ្នាចាប់អារម្មណ៍ខ្លាំងមែនតើ យើងនឹងតរកចម្លើយទាំងអស់គ្នាជាមួយនឹងសំណួរនៅក្នុងវីដេអូនេះតាមពិតចារកម្មរាមចារកម្មបាននិយាយថានៅ New Mexico នៅក្នុងឆ្នាំ1147ហ្នឹងគឺមានការធ្លាក់យន្តហោះមួយបានកើតឡើងប៉ុន្តែក្នុងពិតចារកម្មហ្នឹងបាននិយាយថាគឺមិនមែនជាការធ្លាក់យន្តហោះទេគឺជាការធ្លាក់យានអវកាសដែរយានអវកាសហ្នឹងគឺត្រូវបានគេយកទៅសិក្សានៅតំបន់មួយដែលមានឈ្មោះថា Arecibo ហ្នឹងឯងទោះបីជារឿងរដ្ឋបិបាជាជំនាញចេញមកនិយាយបកស្រាយថា អឺការធ្លាក់ហ្នឹងគឺជាការធ្លាក់យន្តហោះធម្មតាតែក៏ដោយក៏ប្រជាជននៅជំនាន់ហ្នឹងក៏អត់មានអាចជឿបានដរាសាមានអ្នកវិជ្ជាសាស្ត្រជាច្រើនបានចិញ្ចឹមមកនិយាយថាអឺការធ្លាក់ហ្នឹងគឺជាការធ្លាក់យានអវកាសដែលគេយកបំណែកយានអវកាសហ្នឹងដើម្បីតែសិក្សានៅក្នុងតំបន់ Area 51ហ្នឹងឯងហើយដែលការសិក្សាហ្នឹងគឺសិក្សាអំពីបច្ច័យវិទ្យាទំនើបរបស់មនុស្សក្រៅភពក៏ដូចជាអឺជីវិតរបស់នៅរបបមនុស្សក្រៅភពផងដែរលើសពីហ្នឹងតទៅនៅក្នុងឆ្នាំ1989លោក Robert Lazar បានចិញ្ចឹម បានបញ្ជាក់ថាគាត់គឺជាអ្នកវិទ្យាសាស្ត្រដែលបានធ្វើការនៅ area 51ហ្នឹងដែលគាត់សិក្សាអំពីបច្ចេកវិទ្យាទំនើបក៏ដូចជាមនុស្សក្រៅភពផងដែររោគ Robert Laser បានបន្តទៀតថាអ្នកវិទ្យាសាស្ត្រដែលធ្វើការនៅ area 51គឺត្រូវតែរក្សាការសម្ងាត់ចិនេះដោយអត់ឲ្យដឹងថានៅក្នុង area 51ហ្នឹងគឺមានលក្ខណៈសម្ងាត់អ្វីទេអញ្ចឹងអ្នកធ្វើការនៅខាងក្នុងហ្នឹងគឺត្រូវតែរក្សាការសម្ងាត់ជាប់ចិនេះរឿងយើងគឺអត់ទាន់ចាប់បានឡើយទេគឺ ប្រជាជននៅ្នុងនៅក្បែរ ER 51ហ្នឹងគឺអាងថាពួកគេពិតជាបានធ្លាប់ឃើញមានឱកាសប្រតិបត្តិការធ្លាប់ឆ្លងកាត់នៅតាមបណ្ដា ER 51ហ្នឹងពិតមែនរីឯទដ្ឋភិបាលអាមេរិកក៏បានជិញស្ក្តីខ្លាំងការផងដែរថាប្រជាជនដែលបានឃើញយានឱកាសហ្នឹងគឺមិនមែនជាយានឱកាសទេគឺជាការតែសាក់ឡបងនៅយន្តហោះ O2 និង A12 របស់សហរដ្ឋអាមេរិកទីតាំងនេះត្រូវបានគេលាក់អាកំបាំងណាស់តែយើងមានភាពពាក់ព័ន្ធជាមួយនឹងសង្គ្រាមត្រជាក់រវាងអាមេរិកនិងសហភាពសូវៀត ដូច្នេះតើទឹកគេអពਿវឌ្ឍកន្លែងនេះឡងដើម្បីធ្វើការអពਿវឌ្ឍបច្ចេកវិទ្យាក៏ដូចជាយន្តហោះចម្បាំងទំនើបទំនើបបច្ចេកវិទ្យាទំនើបសុភវិទ្យាទំនើបដើម្បីធ្វើសង្គ្រាមការពារនៅថ្ងៃអនាគតផងដែរមានសំណួរផ្សេងៗទៀតបានលើកឡើងថាបើសិនជា E51 ហ្នឹងអត់មានធ្ងន់នឹង Alien ឬក៏សកษาអំពី Alien ទេចாមនុស្សដែលបានឃើញ Alien ក៏ដូចជាបានអះអាងក៏ដូចជាអ្នកវិទ្យាសាស្ត្រក៏ដូចជាសារព័ត៌មានផ្សេងៗបានអះអាងអំពី Alien ហ្នឹងតើវាទៅជាយ៉ាងម៉េចវិញ ឥនធមមកទីក៏មានសេចក្តីរាយការណ៍ពីរដ្ឋាភិបាលអាមេរិកមួយទៀតថាប្រជាជនដែលបានឃើញ UFO ហ្នឹងគឺមិនមែនតែ UFO ទេគឺយន្តហោះ U2 ដែលមានសមត្ថភាពអាចហោះទៅពីរយៈកម្ពស់10,000 feet ទៅ20,000 feet គេថាប្រជាជននៅតំបន់នោះបានឃើញគឺដោយសារតែពេលដែលតិហានឬក៏និវឹកបានជីយន្តហោះហ្នឹងដើម្បីធ្វើក hat ហ្នឹងគឺប្រជាជនបានឃើញយន្តហោះហ្នឹងក៏បានសន្មតថាវាគឺជា UFO ទៅ ហ on uh, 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 no ើយមានពាក្យចាមរាមផ្សេងទៀតបាននិយាយថារីរដ្ឋហើបាល់អាមេរិកហ្នឹងបានជាជាមអឺខ្លាំងម្លំអឺធ្វើជា UFO ដើម្បីអឺកំឲ្យប្រជាជននៅចិត្តចិត្តហ្នឹងមានការសង្ស័យអំពីការអឺបខាត់របស់តាហ៊ានសហរដ្ឋអាមេរិកអ្នកទាំងអស់គ្នាចូលតាមណានដែរចំពោះវីដេអូនេះចំពោះ admin វិញគឺអឺជឿថាប្រកាសជាមាន UFO ប៉ាត់ប្រកាសមែនឯសាស្ត្រចក្រវាលរបស់យើងគឺធំខ្លាំងមែនតែនអញ្ចឹង ថ្ងៃຫນ້າមួយយើងប្រកាសចាយរកឃើញអេលៀនឬក៏មនុស្សក្រៅភពអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចុង